េមនេះគេមកគេបងអ្នកអរគ្នាដឹងបែបជួយខមមែនផងអ្នកអរគ្នាជួយខមមែនម្នាក់មួយផងនេះ 10K I make Hello សួស្តីអ្នកអរគ្នាឥឡូវនេះគឺយើងកំពុងតែស្ថិតនៅ Central World អ្នកទាំងអស់គ្នាដល់កម្មវិធីគេឈូ Gaming ហ្នឹងទៅគឺសិតតែ Model Game ហ្មងអ្នកអរគ្នាជាមួយខ្ញុំមកអោយអ្នកទាំងអស់គ្នាមើលណាយើងទៅគឺសិតតែ Model Game ហ្មងនេះនេះជាមួយខ្ញុំអោយមើលអ្នកអរគ្នានេះនេះនេះជាមួយណាអូថាជើងខនវិញអ្នកអរគ្នាចង់មានកាមេរ៉ាអីក៏មានដែរនីកុនសូនីអីគឺមានគ្រប់ទាំងអស់មកដែរយើងនេះវាទៅជឿអត់ទេជឿទេណាតាមិនឲ្យមើលទៀតណែនេះណែនេះទៀតណែនេះជឿកប់សេរីទេនេះជឿដែរលោកគូសានដែរតើគឺច្រើនមែនទេអ្នកគឺច្រើនហ្នឹងនេះគឺច្រើនតាឡាញ៉ាំឲ្យមើលណែទៀតអ្នកនេះនេះនេះអារ៉ែមេយើងមេយើងមកចូលរួមគេដែរណែយេតាឡាញ៉ាំឲ្យមើលយើងទៅគូសិតដែរសិតតានេះហ្មងបើថាជើងផតវិញគ្រប់ច្រើនច្រើនជើងផតមកនេះនេះនេះគឺ model របស់យើងដែរនេះនេះនេះអានេះគឺខាងនេះបារាំងនេះបើគេលេខខដល់គេបើគេលេខខខគេដល់ហើយខខសត្វតែជើងថតជើងថតបែបកំពូលកំពូលហ្មងនេះថាពួកជើងថតកំពូលកំពូលតែថ្ងៃនេះខ្ញុំខ្ជិលថតព្រោះអត់នេះផងនេះនេះអូច្រើនមែនទេអ្នកនាងតើគឺច្រើនច្រើនច្រើនតែមែនទេហ្មងហើយច្រើននេះហើយដល់ខាងនេះទៀតនេះនេះនេះនោះទៀតអូច្រើនមកចាំដល់អ្នកនាងមើលនេះនេះនេះអត់មានប៉ុណ្ណឹងឯនេះនោះឯនោះក៏មានដែរឥឡូវមកចាំអោយអ្នកនាងមើលណានេះនេះនេះនៅខាងនេះក៏មានដែរអូប៉ុណ្ណឹងឯមកចាំដល់អ្នកនាងមើលនេះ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 ស្អាតណាស់ហេនេះអ្នកនាងស្អាតមកនេះនេះនេះតែតាញុំអពួករឿងហ្គេមលេងអត់សូវស្គាល់ទេអ្នកនាងនេះនេះបើថាអ្នកណាបែបស្ទាយលេងហ្គេមនេះទៅស្គាល់បើថាអ្នកណាបែបលេងហ្គេមនេះគឺស្គាល់ហ្មង model អញ្ចឹងនេះនេះនេះខ្ញុំមិនដឹងថាមុនហ្គេមស្អីគេខ្លះហ្គេមនេះគេមកគេបងអ្នកអរគ្នាដឹងបែបជួយ comment ផងអ្នកអរគ្នាជួយ comment ម្នាក់មួយផងនេះអានេះមិនដឹងថាហ្គេមពួក rule of survivor ឬមួយក៏អីគេទៅហ្គេមមួយគេដល់អ្នកអរគ្នានេះអូដូចនេះ model គេអ្នកអរគ្នាលោកមយនេះមើលទៀតនេះមានហ្គេមទេនេះនេះនេះខាងខាងមកចូលរួមមកឬក៏មើលមកអីចឹងណានេះនេះនេះអរគ្នាសាកប3កប3រីរីអានេះគឺនៅមុខនៅខាងមុខ Central World ហ្មងអ្នកអរគ្នានៅខាងមុខ Central World កន្លែងក្រុមហ៊ុន Apple ហ្មងណាបើថាជើងខោវាអូអ្នកអរគ្នាច្រើនមែនទេមកជើងខោជើងខោច្រើន100ហ្នឹងនេះគឺស្រីស្អាតគ្នានេះនេះនេះដល់គេពួកនេះគេមកគេទេនេះតែជាមួយខ្ញុំអោយនឹមតើមើលនោះទៀតនេះនេះនេះមួយទៀតនេះនេះនេះមួយទៀតនេះនេះនេះបាទនេះនឹងមិនដឹងគេមកគេខ្លះទេនេះនេះនេះមួយទៀតនេះគេនេះគេនេះគេមកនេះតែគឺជនជាតិថៃគឺមានគ្រប់បែបគ្រប់យ៉ាងហ្មងនេះនេះអានេះខ្លាំងគេប៉ាន់មកប៉ាន់ម្សៅនេះនេះណាព្រះអូម៉ៃក៏មានរបស់អូសត្វពួកញ៉ាំដល់នេះសត្វនេះខាងឧបករណ៍ពួកកាមេរ៉ាពួកអីច្រើនយើងទៅច្រើនច្រើនមែនទេហ្មងនេះឯនេះខាងប្រុសប្រុសនេះឯនេះខាងប្រុសប្រុសអ្នកអរគ្នានេះនេះផ្សេងទៀតគេមកគេមកគេទៅយ៉ាងតោះមានអ្នកណាគេស្គាល់ model game នឹងប្រាប់ហើយអ្នកនាងយ៉ាងតោះគឺខ្ញុំមកដែរលេង game ទេអញ្ចឹងខ្ញុំអត់ស្គាល់ថាពួកគាត់ដែរ
ជា hero មួយណា hero មួយណាអញ្ចឹងនេះ hello hello អ្នកតាញោមមកដឹងថាពួកគាត់ជា hero មួយណាទៅញើគឺច្រើនមែនទេអ្នកនេះច្រើនតែហ្មងនេះអានេះថា hero ដែរអានេះគឺអាកលែងគេអានេះ event របស់គេណា event គេមកគេឥឡូវខ្ញុំចំនួនអ្នកនេះតើមើលណងកម្មវិធី event របស់អ្នកនេះអាចមកមកមកដែរមែនទេនេះនេះនេះអានេះ hero គេដល់នេះអានេះ hello គេដល់ hello នេះអូនេះមកទីណាអានេះ hero គេងាប់ហ្នឹងនេះអានេះណាស្គាល់ហ៎ hero គេដល់នេះមកទីណាថាហ្នឹងគេមអូដល់អត់លេចត្រោតអានេះអត់លេចត្រោតណាណាស់ថ្ងៃបែកយើងបល់តែសុទ្ធតែរស់នេះស្អីគេចុះនេះរស់រស់នេះអូដល់ទេអើហេឡូហេឡូគួរស្រឡាញ់អើគួរញ៉ែដល់គួរស្រឡាញ់មែនទេណាទេប៉ុនសក់បាញ់ទេសក់អាសក់បាញ់ទេអើសក់បាញ់នេះនេះនេះអានេះគេហ្គេមនេះអីនេះគេមកសតាគេមកណាស់គ្នាអីយ៉ាអីមកណាមកចាំឲ្យណាស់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 นี่นี่ชูดมองนี่นี่อันนี้เฮโร่ไอ้เกจนี่เฮโร่ไอ้เกนะเนี่ยจิ้งทอดจรอมันเต้นอ่ะพี่โอ้จิ้งทอดประธานเนี่ยไปจิ้งทอดนะจิ้งทอดคือจรอนเลยบ้างนะจิ้งทอดจรอนแม่จรอนน่ะจรอนน่ะเป็นตัวเครียดเมียเหรอเมนสกอร์เฮโร่ไม่น่าเลยដើមមកដើមមកប្រើមិនមានស្គាល់ហេរ៉ូមួយណាអត់នេះអារដងនេះអាចមកខ្ញុំចូលទៅក្នុងមើលខ្ញុំចូលទៅក្នុង event មើលចាំដល់តែក្នុង event នេះមានគេខ្លះនេះអូហេរ៉ូថាថាទៅអរនេះអានេះគេอันนี้เกลือพวกสตรีพวกเกมพวกไอ้ยังไงนะเกลือพวกสตรีพวกเกมพวกไอ้นะตลาดเนี่ยมอยเนี่ยก็เนี่ยเมื่อวานสตรีพวกในเกมได้เนี่ยแล้วยังจับได้รับจะโจลังอีเวนต์ได้มายังไม่ไปหาตัวเมื่อน้องอีเวนต์นึงนะได้มาตาต่ำได้เลยอ
ដែលគេមកគេនេះនេះអូនដែលគេមកគេអូនមាន license មានអីទេអ្នកនេះតែតាគេមាន license មានអីទេនេះនេះនេះអានេះគឺនេះចឹងនេះម៉ូដែលរបស់គេនេះអូសិតគេមកគេហ្នឹងតែតាមុខក៏ឡើងដូចគេហ្មងមុខមុខឡើងដូចក្នុងគេមែនហើយអីនេះម៉ូដែលគេនេះមើលនេះអានេះក្រុមមកទៀតហើយនេះក្រុមគេមកទៀតហើយអូដល់នេះដល់នេះមកលេហូយត្រូវស្លាញ់តែពណ៌សក់ក្បាលទេអ្នកនស្លាញ់តែពណ៌សក់ក្បាលទេខ្ញុំស្លាញ់ស្លាញ់តែពណ៌សក់ក្បាលទេនេះអូនគាត់ស្អាតប៉ាន់អានេះខាងហេរ៉ូយគេនេះអានេះហេរ៉ូយគេនេះអូប៉ាន់បែងយើងបែងយើងបានមកកោអោនឹងបែងយើងប្រាប់មកកោអោនេះនេះហេរ៉ូយគេនេះហេរ៉ូឆ្មានឹងនេះហេរ៉ូឆ្មាគេហ្មងនេះអានេះហេរ៉ូយគេចេះអានេះហេរ៉ូយគេHello, hello. Hero គេចេះ។នេះ Hero មកទេកាប់ដាវនេះ Hero កាប់ដាវ។នេះ។នេះចាំឯងនេះទៅច្រាប់ហើយ។នេះ។ដឹងបង។ចុះមកឈាមខ្ញុំតែឈាម។តាទៀតទាំងអស់អានេះហេរ៉ូគេចាមិនណាស្គាល់ហេរ៉ូមួយទេនេះហេរ៉ូនេះអានេះហេរ៉ូគេនេះតើអ្នកទាំងអស់គ្នាយ៉ាងម៉េចដែរបន្ទាប់ពីបានឃើញហេរ៉ូទាំងអស់នេះអ្នកនាងគឺដល់ថតឲ្យមើលរកច្រើនណាមានស្គាល់ហេរ៉ូម្នាក់ណាទេអ្នកនាងហើយកុំភ្លេចជួយខមមិនឈ្មោះហេរ៉ូផងណាដោយសារតាអ៊ីវិននឹងវាកណ្ដាលថ្ងៃអញ្ចឹងតោះហេរ៉ូមួយមួយបែកញើសបែកញើសឡើងចេញនេះអស់ហ្មងចេញផាត់ចេញមកសៅចេញអុយអស់លីងហ្មងណាឥឡូវបាត់អង្គៀងត្រាវ៉ាត់ឥឡូវដើររងអង្គៀងទៅអង្គៀងត្រាវ៉ាណាវ៉ាត់អង្គៀងមកតាំងពីថ្ងៃដើររងអង្គៀងទៅចាំបាត់អង្គៀងថ្ងៃនេះនេះហេរ៉ូមិនស្អាតណាស់តែឈូតតែសក់ផ្លៃមុខមិនសូវបានទេតែបានអូនយូរគេបាត់អង្គៀងត្រាវ៉ាត់ហើយនេះខ្ញុំប្រមើលអង្គៀងសិនអ្នកនេះបាត់តាណាចឹងបាត់រងខៀងតាណាបាត់ហើយបាត់មេខ្ញុំអត់ហើយនេះអានេះអត់មានហេរ៉ូអីគេចឹងអូស្អាតអកនេះមើលហេរ៉ូមួយនេះនេះអានេះនេះហេរ៉ូគេចឹងនេះអូមកឈូដល់ហើយហេរ៉ូជប៉ុននេះនេះសាប់តាហេរ៉ូជប៉ុនអឺនខោខ្ញុំបាត់បងខៀងអ្នកអត់ទេបាត់បងខៀងអូខេទៅដល់ណាបាត់ហើយសង្ស័យហេរ៉ូចាប់ធ្វើស៊ីបាត់ហើយដឹងបាត់ទៅណាបាត់បងខៀងតើអ្នកអរគ្នាឥឡូវគឺខ្ញុំរោបងខៀងសិនបងខៀងបាត់បាត់ហើយអ្នកអរគ្នាសង្ស័យដូចហេរ៉ូចាប់យកទៅណាបាត់បាត់ហើយសង្ស័យហេរ៉ូចាប់យកទៅណាបាត់បាត់ហើយនេះមិនតែឈរនៅត្រឹងអីតែណាបាត់ហើយហេរ៉ូចាប់យកតើឲ្យដឹងអត់សូ
ទេរើសិនណាណាណាផែនដៃទទូចមួយសឹងរកគ្នាមិនឃើញណាណាមកណាខ្ញុំបាទឯណាឯណាចោលមិនតនេះផឹកខាងកាហ្វេអីក្រៅលហេងបានហើយជួយណៃណាចោណៃណាអូខេបានហើយចោបាទបានហើយបានហើយចោខ្ញុំណឹកលេងដែលហ្នឹងអ្នកខ្ញុំឥឡូវគិតថតដល់កន្លែងគាត់មិញឡៃដល់ថតសិនឥឡូវខ្ញុំបញ្ចប់វីដេអូប៉ុណ្ណេះណាអ្នកខ្ញុំបើសិនតែស្គាល់ហេរ៉ូមួយណាសូមកុំភ្លេចឲ្យជួយខមមេមអ្នកមួយផងបើខ្ញុំបើនិយាយរឿងហ្គេមចប់រាល់ជាក្មេងនោះល្អអ្នកខ្ញុំនោះល្អតែខ្ញុំឲ្យមើលហេរ៉ូនេះមួយនេះហេរ៉ូនេះស្អាតណាស់អីស្អាតស្អាតណាស់ស្អាតណាស់ស្អាតមែនទេមកឈូត